ជំនាញពិភពលោកថាជួនបរទេសហូជូស្រុកខ្មែរស្របពេលដែលពលរដ្ឋខ្មែរនាំគ្នាធ្វើចំណាក់ស្រុកកាសែតបារាំងផ្សាយថាកម្ពុជាឈានទៅរកការគ្រប់គ្រងបែបម៉ាហ្វៀដោយសារក្រុមមនុស្សមួយក្តាប់តូចដែលពុករលួយនិងក្រាញអំណាចលោកហ៊ុនសែនប្រដូចស្ថានភាពប្រទេសភូមានិងអេស៊ីបទៅនឹងរឿងសន្យាជ្រុលអ្នកការពារសិទ្ធិមនុស្ស5នាក់នឹងទទួលរង្វាន់ផ្នែកការពារសិទ្ធិមនុស្សនៅក្រុងជឺណែវប្រទេសស្វីសនៅថ្ងៃស្អែកនេះនឹងព័ត៌មានដទៃទៀតពីទូរទស្សន៍អាស៊ីសេរីសម្រាប់ថ្ងៃច័ន្ទទី9ខែតុលាឆ្នាំ2017បាទពីរដ្ឋាភិបាល Washington ជាវត្តជនច័ន្ទបុត្រសូមជម្រាបសួរលោកអ្នកនាងកញ្ញាទាំងអស់ជាទីមេត្រីយើងខ្ញុំសូមស្វាគមន៍លោកអ្នកនាងកញ្ញាក្នុងកម្មវិធីផ្សាយទូរទស្សន៍អាស៊ីសេរីបាទជាបន្តទៅទៀតនេះខ្ញុំបាទសូមជូនព័ត៌មានពិសាររបាយការណ៍ធនាគារពិភពលោកស្ដីពីចំណាក់ស្រុកដើម្បីស្វែងរកឱកាសជំនះឧបសគ្គចំពោះបម្លាស់ទីពលកម្មក្នុងតំបន់អាស៊ីអាគ្នេយ៍ផ្សាយចេញថ្ងៃទី9តុលានេះឲ្យដឹងថាក្នុងចន្លោះឆ្នាំ1995ដល់ឆ្នាំ2015ប្រទេសថៃម៉ាឡេស៊ីនិងសិង្ហបុរីក្លាយជាប្រទេសគោលដៅចម្បងនៃការធ្វើចំណាក់ស្រុកក្នុងតំបន់ដែលបានស្រូបយកជនចំណាក់ស្រុកចំនួន 96% នៃចំនួនពលករចំណាក់ស្រុកសរុបក្នុងតំបន់ចំនួន6ក្បៀសកន្លះលានកន្លះរបាយការណ៍ឲ្យដឹងថាពលករចំណាក់ស្រុកមកពីប្រទេសកម្ពុជាឡាវនិងភូមាសម្ដៅឈ្មោះទៅប្រទេសថៃជាគោលដៅចម្បងដើម្បីធ្វើការក្នុងវិស័យកសិកម្មបម្រើការតាមផ្ទះវិស័យសំណង់និងធ្វើការក្នុងរោងចក្រប្រទេសហ្វីលីពីនជាប្រទេសប្រភពមួយដែលបញ្ជូនពលករចំណាក់ស្រុកច្រើនជាងគេបំផុតក្នុងតំបន់របាយការណ៍ឲ្យដឹងបន្ថែមទៀតថាខណៈដែលប្រទេសកម្ពុជាជាប្រទេសមួយដែលល្បីខាងបញ្ជូនពលករចំណាក់ស្រុកទៅធ្វើការនៅក្រៅប្រទេសក្នុងតំបន់អាស៊ានប្រទេសវៀតណាមបានបញ្ជូនជនចំណាក់ស្រុករបស់ខ្លួនឲ្យឆ្លងកាត់ព្រំដែនចូលមកប្រទេសកម្ពុជាដើម្បីធ្វើការក្នុងវិស័យនេសាទនិងសំណង់ជាដើមរបាយការណ៍ឲ្យដឹងថាក្នុងឆ្នាំ2015ពលករចំណាក់ស្រុកវៀតណាម 26% នៃចំនួនសរុប 750,000 នាក់បានចំណាក់ស្រុកចូលមកប្រទេសកម្ពុជាដើម្បីស្វែងរកការងារធ្វើរបាយការណ៍គូបញ្ជាក់ថាពលករចំណាក់ស្រុកនៃប្រទេសអាស៊ាននៅមានជំនាញទាបនិងភាគច្រើនគ្មានលិខិតស្នាមត្រឹមត្រូវហើយធ្វើបម្លាស់ទីដើម្បីស្វែងរកឱកាសសេដ្ឋកិច្ចបាទលោកអ្នកនាងជាទីមេត្រីកសែតដល់ល្បីល្បាញរបស់បារាំងឈ្មោះ Libération បានចេញផ្សាយអត្ថបទមួយកាលពីថ្ងៃ6តុលាកន្លងទៅនេះដាក់ចំណងជើងថាកម្ពុជារបបដឹកនាំដែលស្លន់ស្លោកំពុងបង្ក្រាបយ៉ាងសាហាវកសែតបានសរសេររិះគន់ថាប្រព័ន្ធដឹកនាំនៅកម្ពុជាបច្ចុប្បន្នកំពុងតែប្រែក្លាយប្រទេសនេះទៅជារដ្ឋម៉ាហ្វៀាដោយសារតែវិសាលភាពនៃអំពើពុករលួយបានគ្របដណ្ដប់នៅគ្រប់ច្រកល្ហកនៃប្រព័ន្ធគ្រប់គ្រងរដ្ឋដែលការពារតែក្រុមអ្នកមាន
ានអំណាចមួយក្តាប់តូចហើយមិនអើពើចំពោះតម្រូវការរបស់ប្រជាជនភាគច្រើនជាពិសេសប្រជាជននៅតំបន់ជនបទជាង9លាននាក់កាសែតសរសេរលាត្រដាងថាថ្មីបើទ្រព្យសម្បត្តិត្រកូលហ៊ុនត្រូវគេវាយតម្លៃជាផ្លូវការថាមានចំនួនជិត250លានដុល្លារសហរដ្ឋអាមេរិកក៏ប៉ុន្តែតាមការប៉ាន់ស្មានក្រៅផ្លូវការទ្រព្យសម្បត្តិនេះអាចមានយ៉ាងហោចណាស់ដល់1ពលានឬ1000លានដុល្លារសហរដ្ឋអាមេរិកឯណោះនេះមិនរាប់បញ្ចូលក្រុមគ្រួសារសាច់ញាតិផៅសន្តាននៃអ្នកមានអំណាចដទៃទៀតដែលបានផ្សារសាច់ផ្សារឈាមជាមួយក្រុមគ្រួសារត្រកូលហ៊ុននៅឡើយផងកាសែតក៏បានសរសេររិះគន់ពីបរិយាកាសនយោបាយដ៏គួរឲ្យព្រួយបារម្ភនៅកម្ពុជាបច្ចុប្បន្នថាទីបំផុតទៅការសេះសល់ចុងក្រោយនៃប្រព័ន្ធប្រជាធិបតេយ្យនឹងត្រូវបានរដ្ឋាភិបាលនៃប្រទេសនេះបោសសម្អាតចោលយ៉ាងឆាប់រហ័សបាទលោកអ្នកនាងជាទីមេត្រីជាបន្តទៅទៀតនេះខ្ញុំបាទនឹងមានបទសម្ភាសន៍តាមទូរស័ព្ទមួយជាមួយនឹងលោកបណ្ឌិតមាសនីបាទលោកបណ្ឌិតមាសនីគឺជាអ្នកស្រាវជ្រាវនិងអ្នកតាមដានកិច្ចការសង្គមបាទខ្ញុំបាទសូមជម្រាបសួរលោកបណ្ឌិតជាថ្មីម្ដងទៀតបាទបាទសូមជម្រាបសួរលោកជនកាន់បត់បាទបាទសូមអរគុណឲ្យលោកបណ្ឌិតដែលបានមកចូលរួមក្នុងកម្មវិធីផ្សាយរបស់យើងនៅក្នុងការផ្សាយទូរទស្សន៍នេះទៀតអំបញ្ញមិញនេះនៅក្នុងការផ្សាយវិទ្យុយើងបានទៅជែកគ្នាច្រើនអំពីដំណោះស្រាយនានាចំពោះស្ថានភាពកម្ពុជានាពេលបច្ចុប្បន្ននេះហើយលោកបណ្ឌិតបានតាមពិតលោកបណ្ឌិតជាវាគ្មិនមួយរូបក្នុងចំណោមវាគ្មិន3រូបក្នុងការផ្សាយវិទ្យុនេះដែលមានប្រសាសន៍ថាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនអាចនឹងមិនរំលាយគណៈបកសង្គ្រោះជាតិចោលឡើយហើយថាអ្វីដែលលោកនាយករដ្ឋមន្ត្រីធ្វើនេះប្រហែលជាធ្វើតាមយុទ្ធសាស្ត្រវាយស្មៅបង្អើលពោះនេះទេតើហេតុអីបានជាលោកបណ្ឌិតគិតថាលោកនាយករដ្ឋមន្ត្រីអាចនឹងមិនរំលាយគណៈបកសង្គ្រោះជាតិចោលពីព្រោះថាបើមិនរំលាយគណៈបកសង្គ្រោះជាតិចោលតើមានប្រយោជន៍អីនឹងមានគណៈបកពីរដែលគេចោទប្រកាន់ថាជាគណៈបកអាយ៉ងរបស់គណៈបកប្រជាជនកម្ពុជាគឺមានគណៈបកហ្វុនស៊ីនពេជ្ររបស់គណៈបករបស់ប្រអម្ចាស់នរោត្តមរណរិទ្ធនិងគណៈបកយុវជនកម្ពុជារបស់លោកពេជ្រស្រស់នោះបានដាក់ពាក្យបណ្ដឹងហើយបន្ទាប់មកទៀតក្រសួងមហាផ្ទៃក៏ផ្អែកទៅលើពាក្យបណ្ដឹងនោះក៏ដាក់ពាក្យបណ្ដឹងទៅហើយបើសិនជាអាចមិនរំលាយទេតើហេតុអីបានជាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនធ្វើបែបនេះបាទសូមជឿលោកបណ្ឌិតអ្វីដែលជាការយល់ឃើញរបស់ខ្ញុំទីមួយបើសិនជាយើងផ្អែកទៅមើលទៅលើផ្លូវច្បាប់វាគួរណាស់តែក្រសួងមហាផ្ទៃបើសិនជាក្រសួងមហាផ្ទៃត្រូវចេញធ្វើការប្តឹងនឹងដោយខ្លួនឯងអានឹងយើងគិតថាវាជារឿងមួយសមស្របប៉ុន្តែគាត់ថាខ្ញុំឆ្ងល់ខ្លាំងថាហេតុអីក៏ក្រសួងមហាផ្ទៃចាំបាច់យោងទៅលើអ្វីដែលជាពាក្យប្តឹងរបស់គណៈបកតូចៗពីរទៀតដែលមិនទាំងមានអសនៈនៅក្នុងសភាផងនោះបាទនេះជារឿងមួយដែលជាចម្ងល់របស់ខ្ញុំហើយរឿងទីពីរទៀតបើសិនណាជាគណៈបកប្រជាជនឬក៏រដ្ឋាភិបាលនឹងសម្រេចចិត្តថារំលាយគណៈបកសង្គ្រោះជាតិតើមានផលប្រយោជន៍អីចាំបាច់ទៅដើរគៀងគរឬក៏ស្បាត់ទៀនទីរអគេហៅដើរដើម្បីបញ្ចុះបញ្ចូលរោគប្រជាប្រិយភាពដូចជាការចុះទៅជួបជាមួយនឹងកម្មកររោងចក្រឬក៏ថ្មីថ្មីយើងឃើញថាមានការបើកផ្លូវដូចជាថ្ងៃនេះខ្ញុំបានទទួលសារមួយទៀតថា
នៅបរិយបូកូនេះនឹងចាប់ផ្ដើមមិនឲ្យយកលុយពីអ្នកដែលទៅធ្វើទេសចរនឹងទៀតទេបាទអញ្ចឹងទាំងអស់នោះខ្ញុំគិតថាវានៅមានចំណុចខ្លះដែលឲ្យខ្ញុំនៅមានការស្ទាក់ស្ទើរក្នុងការនិយាយថាគណៈបក្សសង្គ្រោះជាតិនឹងត្រូវរំលាយជាស្ថាបរបាទក៏ប៉ុន្តែទោះបីជាយ៉ាងណាក៏ដោយជាការតាមដានរបស់ខ្ញុំនៅក្នុងពេលបច្ចុប្បន្ននេះគឺអ្វីក៏អាចកើតមានឡើងបានដែរដូចខ្ញុំធ្លាប់និយាយអញ្ចឹងគឺថាទោះបីជាមានក្រឹតក្រមច្បាប់យ៉ាងណាក៏ដោយក៏ប៉ុន្តែរឿងផ្លៃផ្លៃគឺអាចកើតមានឡើងគ្រប់ពេលវេលាទាំងអស់បានអញ្ចឹងនៅក្នុងនេះខ្ញុំមិនមែនបាននិយាយថាខ្ញុំមិនមែនចង់និយាយថាវានឹងមិនរំលាយជាដាច់ខាតនោះទេក៏ប៉ុន្តែនៅក្នុងស្ថានភាពបច្ចុប្បន្ននេះខ្ញុំមើលទៅទំនងហាក់ដូចជានឹងត្រូវមានការអុបលាយច្រើនទៀតនៅពេលខាងមុខនេះបាទមុននឹងឈានទៅដល់ការរំលាយគណៈបក្សសង្គ្រោះជាតិក៏ប៉ុន្តែដូចខ្ញុំបានជម្រាបជូនមិញថាការសម្រេចចិត្តរំលាយគណៈបក្សសង្គ្រោះជាតិនេះគឺហានិភ័យខ្ពស់និងវិលមករកគណៈបក្សប្រជាជនវិញដោយជាខ្ញុំបានជម្រាបជូននៅក្នុងវត្ថុថាការងារទៅរកប្រទេសចិននេះគឺมันបានផ្ដល់ផលប្រយោជន៍ប្រជាប្រិយភាពអីទៅឲ្យគណៈបក្សប្រជាជនទេគឺនឹងធ្វើឲ្យពលរដ្ឋនឹងរំលឹកឃើញឡើងវិញនៅរបបខ្មែរក្រហមហើយអ្វីដែលជាមេរៀនជាក់ស្ដែងសម្រាប់គណៈបក្សប្រជាជនគឺការងារទៅរកប្រទេសកុម្មុយនីសនឹងគឺมันបានជួយឲ្យគណៈបក្សណាមួយនៅក្នុងប្រទេសខ្មែរនឹងអាចទទួលប្រជាប្រិយបានភាពបានទេបាទទោះបីជាមានការអភិវឌ្ឍយ៉ាងណាក៏ដោយចុះក៏ប៉ុន្តែរឿងរបបកុម្មុយនីសមួយនេះខ្ញុំគិតថាពិបាកក្នុងការយកជ័យជំនះទៅលើទឹកចិត្តថានឹងបេះដូងរបស់ពលរដ្ឋខ្មែរណាកាលណាយើងភ្ជាប់ទៅជាមួយនឹងរបបកុម្មុយនីសបាននេះជារឿងមួយសំខាន់ណាស់បាទអរគុណលោកបណ្ឌិតនៅពេលដែលយើងជជែកគ្នាថារោគដំណោះស្រាយចំពោះប្រទេសកម្ពុជាលោកបណ្ឌិតក៏មានប្រសាសន៍ថាមានតែការជជែកគ្នារវាងខ្មែរនិងខ្មែរទេជាសំខាន់កំពឹងទៅបរទេសពេកបើមិនជាខ្ញុំស្ដាប់មិនច្រឡំទេក៏ប៉ុន្តែលោកបណ្ឌិតតើស្ថានភាពខ្មែរនិងខ្មែរពេលនេះតើអាចជជែកគ្នាបានដែរទេលោកបណ្ឌិតជ្រាបហើយនៅពេលដែលមានវប្បធម៌សន្តិនិកដែលមេគណៈបកទាំងពីរទាំងគណៈបកកណ្ដាលនាយទាំងគណៈបកប្រឆាំងប្រកាសថានេះគឺជាលើកទី1ហើយនៅក្នុងប្រវត្តិសាស្ត្រដែលមានវប្បធម៌សន្តិនិកមានការជជែកគ្នារវាងខ្មែរនិងខ្មែរទីបំផុតវប្បធម៌សន្តិនិកនឹងការជជែកគ្នារវាងខ្មែរនិងខ្មែរទៅនឹងក៏បាត់រលាយទៅយ៉ាងឆាប់រហ័សតើគេអាចបកមកស្ដារសភាពការយ៉ាងវិចវិចបានបើសិនជាខ្មែរនិងខ្មែរដែលធ្លាប់ជជែកគ្នាមិនបានតើមានអីដែលធ្វើឲ្យស្ដារស្ថានភាពរនាំឲ្យខ្មែរនិងខ្មែរជជែកគ្នាវិញបាននេះបាទបាទតាមពិតបើយើងមើលនៅក្នុងអ្វីដែលជាការអាងយើងថាជាសសរស្តម្ភសម្រាប់ទាញស្ថានភាពកម្ពុជាឲ្យវិលមកវិញនេះគឺយើងទទួលស្គាល់ថារដ្ឋធម្មនុញ្ញរបស់យើងសប្តាហ៍នេះគឺយើងបានចម្លងចេញពីស្អីដែលបានស្អីបីដែលបានចែងនៅក្នុងសន្និសីទទីក្រុងប៉ារីសរួចហើយបាទអបិជានៅក្នុងនេះបើសិនជាយើងខ្មែរហើយនៅខ្មែរយើងងំគ្នាគ្រាន់តែយករដ្ឋធម្មនុញ្ញមកពិនិត្យមើលម្ដងមួយវិញទៅហើយយើងចាប់ផ្ដើមធ្វើការជោះប្រចាំងហើយទាញអ្វីដែលយើងកំពុងប្រព្រឹត្តរងថ្ងៃហ្នឹងឲ្យវាដើរមកផ្លូវត្រូវវិញទៅបានទីហោដូចជាអ្វីដែលលោកបណ្ឌិតឡើងមកហើយបានលើកឡើងមិញថារដ្ឋាភិបាលត្រូវការជួបគ្នាជាមួយនឹងព្រះមហាក្សត្រនឹង2ដងក្នុងមួយខែបាទអញ្ចឹងការជួបគ្នានឹងឯងជាការសម្លឹងមើលមុខគ្នាឲ្យចំ
ប៉ុន្តែបើយើងមើលរយៈពេល5ឆ្នាំចុងក្រោយនេះគឺគណៈបកទាំងពីរដែលនៅក្នុងរដ្ឋាភិបាលហ្នឹងគឺមិនដែលបានមើលមុខចំទេបាទយើងឃើញមានតែរយៈពេលប្រមាណម៉ោងដែលអ្នកមេដឹកនាំគណៈបកទាំងពីរបានពិសារបាយជុំគ្នាគឺជាពេលមួយដែលខ្មែរទូទាំងប្រទេសមានការអបអរសាទរបាទប៉ុន្តែមិនបានប្រមាណម៉ោងក្រោយមកក៏បានត្រូវបំផ្លាញដូចទឹកអស់បាទនេះជារឿងសំខាន់ហើយខ្ញុំគិតថាយើងមានយន្តការទាំងអស់នៅក្នុងច្បាប់នៅក្នុងរដ្ឋធម្មនុញ្ញហើយនឹងដូចជាតួនាទីរបស់ព្រះមហាក្សត្រក៏ចឹងដែរអញ្ចឹងបើសិនជាខ្មែរហើយនឹងខ្មែរយើងទទួលស្គាល់ថាពេលនេះគឺយើងមានភាពបាក់បែកគ្នានឹងធ្ងន់ធ្ងរជាងពេលមុនមករហូតដល់យើងគុំគួនគ្នាប្រមាថគ្នាសពបែកយ៉ាងនេះគឺអត់មានបានចំណេញអីទេគឺចំណេញតែទៅដល់ប្រទេសជាខាងហ្នឹងអានេះវាជារឿងមួយដែលខ្ញុំនៅតែមានជំនឿថាអ្វីៗក៏ដោយបើសិនជាមិនចេញពីឆន្ទៈរបស់អ្នកដឹកនាំខ្មែរទេខ្ញុំគិតថាការដាក់ទណ្ឌកម្មអីផ្សេងពិសេសគឺការដាក់ទណ្ឌកម្មសេដ្ឋកិច្ចមកលើប្រទេសខ្មែរហ្នឹងអ្នកដែលរងគ្រោះគឺមិនមែនមេដឹកនាំអ្នកនយោបាយទេគឺខ្មែរអ្នកក្រីក្រទេដែលជាអ្នកដឹកនាំនយោបាយហើយយើងឃើញថាសពថ្ងៃដែលមនុស្សមានការប្រែប្រួលមានការផ្លាស់ប្ដូរការគិតរបស់គេនឹងក៏ដោយសារតែជីវភាពនឹងដែរបើសិនជីវភាពនឹងកាន់តែឡើងកាន់តែប្រសើរឡើងគឺពេលនឹងគំនិតនៃការចង់មានការផ្លាស់ប្ដូរមិនមែនបានន័យថាទៅរំលំរដ្ឋាភិបាលទេប៉ុន្តែរដ្ឋាភិបាលត្រូវតែមានសមត្ថភាពក្នុងការឆ្លើយតបឲ្យទៅជាមួយនឹងខ្មែរសម័យថ្មីអានឹងបានអាចរួចដោះស្រាយរួចក៏ប៉ុន្តែបើសិនជាយើងគិតថាតាមមានការតវ៉ានៅនឹងឯងជាខ្មាំងតាមនៅឯងជានេះអានឹងវាអត់ខុសគ្នាអីពីរបបប៉ុលពតទេដែលយើងគិតថាឲ្យតំណាងតិចទៀនអង្គការគឺនៅនឹងឯងគឺសិតតែជានិន្នាការរបស់ខ្មាំងរបស់ពួកក្បត់បាទនេះជារឿងមួយដែលខ្ញុំចង់លើកឡើងបាទបាទបាទលោកអ្នកនាងក៏អាចមកចូលរួមសាកសួរវាគ្មិននេះដែលផ្ទាល់ដែរសូមអញ្ជើញលោកអ្នកនាងណាដែលចង់ចូលរួមសាកសួរវាគ្មិនក្នុងកម្មវិធីផ្សាយរបស់យើងនេះសូមមេត្តាដាក់លេខទូរស័ព្ទនៅក្នុង comment នៅតាមការផ្សាយក្នុងបណ្ដាញ Facebook នេះក្រុមការងាររបស់យើងនឹងហៅលោកអ្នកនាងដើម្បីភ្ជាប់ចូលមកក្នុងកម្មវិធីនេះបានបាទឥឡូវនេះខ្ញុំបាទចង់សួរលោកបណ្ឌិតមាសនីមកចំណុចនេះទៀតតើលោកបណ្ឌិតនេះបានមានប្រសាសន៍ថាការដែលតាក់ទងចិននេះប្រជាពលរដ្ឋកម្ពុជាដឹងហើយថានៅពេលដែលកម្ពុជាតាក់ទងចិនគឺតែងតែមានគ្រោះភ័យនៅក្នុងប្រទេសកម្ពុជាជាដើមដូចជាការតាក់ទងចិននៅសម័យប៉ុលពតសម័យខ្មែរក្រហមឯជាដើមក៏ប៉ុន្តែទោះជាយ៉ាងណាក៏ដោយចុះតើលោកនាយករដ្ឋមន្ត្រីហ៊ុនសែនមានជំរឿនណាក្រៅទៅពីតាក់ទងចិនពីព្រោះថាលោកខាងលិចជាទូទៅតាមលោកនាយករដ្ឋមន្ត្រីមានប្រសាសន៍ថាគៀបសង្កត់លោកជានិច្ចហើយក៏មិនហ៊ានដាក់ទុននេះមកទេក្រៅតែពីការគម្រាមកំហែងក្រៅពីការគៀបសង្កត់លោកតើលោកមានជំរឿនអីនៅពេលដែលប្រទេសកម្ពុជាកំពុងត្រូវការការជួយឧបត្ថម្ភជាពិសេសផ្នែកថវិកានេះបើសិនជាលោកមិនទៅតាក់ទងចិនលោកគួរតាក់ទងយ៉ាងម៉េចទៅវិញតើតោងអ្នកណាទៅវិញបើគេទាំងអស់គ្នាដាក់ទណ្ឌកម្មមកលើលោកតាមដែលលោកមានប្រសាសន៍បាទតាមដែលខ្ញុំចាំកាលពីដែលក្រោយពីសន្និសីទទីក្រុងប៉ារីប្រទេសទាំងអស់តែងតែនៅក្នុងរយៈពេលមួយឆ្នាំម្ដងគឺគេតែងតែមានការប្រជុំគ្នាហើយអនុម័តនៅជំនួយរបស់គេដោយផ្អែកទៅលើការសុំស្នើសុំពីរដ្ឋាភិបាលកម្ពុជាប៉ុន្តែមានដល់ពេលមួយប្រហែលជា5 6ឆ្នាំមុនខ្ញុំមិនចាំឆ្នាំទេក៏ពេលនោះគឺដោយសារតែនៅក្នុងប្រព័ន្ធគ្រប់គ្រងរដ្ឋរបស់យើងនឹងវាមានអំពើពុករលួយ
អីផ្សេងផ្សេងកើតឡើងច្រើនខ្វះសម្លាភាពអីហ្នឹងបានជាប្រទេសអ្នកមានដែលផ្ដល់ជំនួយទាំងអស់គេចាប់ផ្ដើមរឹតបន្តឹងហើយនឹងមានការទួដេញដោលចានរហូតដល់មានមួយឆ្នាំគឺត្រូវតែជួបគេម្ដងជួបគ្នាម្ដងដើម្បីពិភាក្សាទៅលើការរីកចម្រើននៃការប្រើប្រាស់ជំនួយរបស់គេបាទគឺទាំងហ្នឹងហើយដែលធ្វើឲ្យរដ្ឋាភិបាលកម្ពុជាមានការពិបាកនៅក្នុងការខ្លាំងខ្លែងក្នុងការប្រើប្រាស់លុយដែលដាក់មកពីប្រទេសដែលត្រូវការទានទាលក្ខខណ្ឌគឺដោយសារតែប្រព័ន្ធគ្រប់គ្រងនឹងស្រុកយើងនេះវាមិនមានតម្លាភាពបាទប៉ុន្តែក្រោយនឹងមកយើងឃើញរដ្ឋាភិបាលកម្ពុជានៅពេលមួយក៏ចាប់ផ្ដើមបដិសេធលែងឲ្យមានការប្រជុំនឹងបាទនេះគឺជាការចាប់ផ្ដើមមានការឃ្លាតគ្នារវាងប្រចាំប្រទេសហើយប្រទេសកម្ពុជានឹងគឺចាប់តាំងពីពេលនោះមកបាទបាទអរគុណដូច្នេះវិធីតែមួយដើម្បីឲ្យលោកខាងលិចឬមួយក៏ប្រទេសដែលកាន់លទ្ធិប្រជាធិបតេយ្យអាចបកមកវិញបានលុះត្រាតែប្រជុំអំពើពុករលួយឲ្យមានលទ្ធិប្រជាធិបតេយ្យឲ្យមានសិទ្ធិអីជាដើមបាទឥឡូវនេះខ្ញុំមានលោកអ្នកស្ដាប់ម្នាក់ពីប្រទេសថៃលោកជិនឈិនបាទលោកជិនឈិនសូមអញ្ជើញដាក់សំណួរបាទបាទលោកជិនយ៉ាងបន់នឹងលោកបណ្ឌិតយ៉ាងនេះបាទបាទជម្រាបសួរបាទបាទសំណួរបាទបាទជម្រាបសួរបាទសំណួរខ្ញុំចង់សួរខាងអរលោកបណ្ឌិតជានីខ្ញុំចង់គូដែលថាតើអាមេរិកតើអាមេរិកអាចដាក់សម្ពាធមកលើកម្ពុជាបានដែរឬអត់ព្រោះឥឡូវនេះហ៊ុនសែនមានសម្ព័ន្ធមិត្តដូចជាចិនរុស្ស៊ីបងណាបងអរគុណច្រើនបាទលោកបណ្ឌិតតើអាមេរិកអាចដាក់សម្ពាធបានទេបាទបើសិនជាយើងមើលអាមេរិកអាចផងតើជាទូទៅបាទបាទបើសិនជាយើងជំនះតំណងសេដ្ឋកិច្ចនិងពាណិជ្ជកម្មរវាងសហរដ្ឋអាមេរិកហើយនិងប្រទេសកម្ពុជានេះគឺប្រទេសអាមេរិកគឺមានអធិពលគ្រប់គ្រងនៅក្នុងការដាក់សម្ពាធសេដ្ឋកិច្ចបាទព្រោះយើងដឹងហើយថាផលិតផលនាំចេញប្រមាណជា 40% បច្ចុប្បន្ននេះគឺបាននាំទៅសហរដ្ឋអាមេរិកហើយយើងដឹងមួយទៀតថានៅក្នុងប្រទេសខ្មែរយើងនេះបើនិយាយអំពីការរីកលូតលាស់នឹងការអភិវឌ្ឍនៅថ្នាក់ជាតិវិញគឺ 80% ប្រសិទ្ធិលើផលិតផលនាំចេញហ្នឹងហើយមកចឹងបើសិនណាជាសហរដ្ឋអាមេរិកហើយពិសេសគឺសម្ព័ន្ធមិត្តនៅអឺរ៉ុបគេនឹងធ្វើការបិទទីផ្សារនេះគឺបានន័យថាការនាំចេញនេះនឹងត្រូវមានចំនួនប្រមាណជា 60% នេះនឹងត្រូវបាត់បង់ហើយកាលណាខាតបាត់បង់អ្វីដែលជាផលប៉ះពាល់មកហ្នឹងគឺកម្មករដែលកំពុងធ្វើការនៅរោងចក្រប្រមាណជា70,000,000នាក់នឹងត្រូវទទួលរងផលប៉ះពាល់ហើយស្ថានភាពនេះវាកើតនៅក្នុងពេលដែលកម្លាំងពលកម្មឬក៏ការវិនិយោគទុននេះកំពុងតែចាប់ផ្ដើមមានការប្រណាំងប្រជែងគ្នានៅក្នុងទីក្រប្រទេសដទៃទៀតដែលក្នុងនោះអាចមានប្រទេសបង់ក្លាដេសឬក៏គេអាចទៅវៀតណាមឬក៏ទៅភូមិជាងបាទនេះជាហានិភ័យមួយដែលយើងអត់ចង់ឃើញហើយខ្ញុំគិតថាសប្តាហ៍នេះសហរដ្ឋអាមេរិកហើយនិងសហគមន៍អឺរ៉ុបគឺនៅមានការរារែកនៅក្នុងការយកទណ្ឌកម្មនឹងមួយមកដាក់ព្រោះគេគិតថាការធ្វើបែបនេះគឺបានសឹមតែរងគ្រោះទៅដល់ពលរដ្ឋខ្មែរហើយកាលណាយើងធ្លាក់ទៅភាពក្រីក្រវិញដោយការទស្សវត្សឆ្នាំ80-90នោះគឺមនុស្សមិនអាចមានភាពក្លាហានអីដែលហ៊ាននិយាយអីហ៊ានថាអីដោយសប្តាហ៍នេះទេបាទ
បាទអរគុណលោកបណ្ឌិតតាក់ទងដល់ថាមនុស្សមិនហ៊ានថាអីដូចសប្តាហ៍ថ្ងៃនេះយើងបានទៅជែកគ្នាតាំងពីការផ្សាយវិទ្យុរហូតមកដល់ពេលនេះនឹងគឺយើងទៅជែកគ្នាថាដំណោះស្រាយនឹងគឺថាមានតែអ្នកនយោបាយនឹងទៅជែកគ្នាមានតែទួលនីតិរបស់ព្រះមហាក្សត្រនឹងមានការធ្វើសវនាការមួយខែពីរដងអីតាមដែលមានការចែកនៅក្នុងរដ្ឋធម្មនុញ្ញអីជាដើមក៏ប៉ុន្តែជាទួលនីតិរបស់ប្រជាពលរដ្ឋវិញកាលពីមុនបោះឆ្នោតហើយនឹងក្រោយបោះឆ្នោតឆ្នាំ2013ប្រជាពលរដ្ឋហាក់ដូចជាហ៊ានងើបឈរណាស់ដើម្បីសិទ្ធិរបស់ខ្លួនដើម្បីឲ្យសម្លេងរបស់ខ្លួនបានឮក៏ប៉ុន្តែការបង្ក្រាបក្នុងរយៈពេលចុងក្រោយនេះក្រោយពីការបោះឆ្នោតខែមិថុនាកន្លងមកនេះថាតើលោកបណ្ឌិតគិតថាទួលនីតិរបស់ប្រជាពលរដ្ឋនឹងអាចមានប៉ប៉ុណ្ណាដែរក្នុងការធ្វើឲ្យមានការផ្លាស់ប្ដូរជាពិសេសការឲ្យមានដំណោះស្រាយនៅក្នុងប្រទេសកម្ពុជានាពេលនេះបាទខ្ញុំអ្វីដែលនេះជាការសង្កេតឃើញរបស់ខ្ញុំទេណាខ្ញុំមិនដឹងថាតើមន្ត្រីពាក់ព័ន្ធហ្នឹងគាត់បានយល់ឬនឹងប៉ុន្តែសម្រាប់ខ្ញុំអ្នកស្រាវជ្រាវខ្ញុំគាត់ថាបានស្ដាប់អំពីឬក៏សង្កេតអ្វីដែលជាសកម្មភាពរបស់ពលរដ្ឋពិសេសនៅក្រៅពេលដែលមានការក្បត់នៅប៉ុកវត្ថុឯករាជ្យមិនឲ្យមានការផ្សព្វផ្សាយទៅលំទលាយហ្នឹងយើងចាប់ផ្ដើមឃើញមានពលរដ្ឋនៅតាមជនបទគឺចាប់ផ្ដើមនាំគ្នាពុះពៀដើម្បីឈានទៅរកស្រាវជ្រាវរកប៉ុស ដូចជាប៉ុសអសីសេរីឬប៉ុស VOA ហ្នឹងតាមរយៈរលកធារកាសមកជុំណាបាទឃើញមានការកំពុងតែសួរដេញដោលគេច្រើននៅតាមជនបទហើយអ្នកខ្លះទៀតហ្នឹងក៏ចាប់ផ្ដើមស្ទុះទៅទិញsmartphone ដែលអាចមើលអ៊ីនធឺណិតអាចមើល Facebook បានបាទនេះជារឿងមួយដែលខ្ញុំសង្កេតឃើញខ្ញុំគួរឲ្យចាប់អារម្មណ៍ដែលពលរដ្ឋក៏ធ្លាប់បានទទួលនៅចំណីព័ត៌មានទៀងទាត់ប៉ុន្តែដល់ឥឡូវគាត់បាត់ហ្នឹងគាត់ហាក់ដូចជាមានការស្ទុះស្ទាយច្រើនទៅរកព័ត៌មាននឹងឡើងមកវិញបានអញ្ចឹងអាទៅនឹងមួយដែលខ្ញុំកំពុងទៅតាមមើលទីថាតើវិធានការរដ្ឋាភិបាលក្នុងការបិទអង្គជុទាំងអស់នេះមានប្រសិទ្ធភាពប្រមាណ100%ដែរនៅក្នុងរឿងហ្នឹងណាបាទបាទហើយខ្ញុំស្ដាយដែរដោយសារតែរឿងនេះវាជារឿងរសើបតែបើសិនជាមានការស្រាវជ្រាវណាមួយធ្វើឡើងបែបតាមបានមើលមកថាតើការបិទនៅវិជុឯករាជ្យទាំងអស់ហ្នឹងវាមានប្រសិទ្ធភាពខ្ពស់ប៉ុណ្ណានេះជារឿងមួយសំខាន់ហើយក៏ពីពលរដ្ឋសប្តាហ៍ថ្ងៃនេះទោះបីជាគាត់នៅស្ងាត់ស្ងៀមក៏ដោយក៏ប៉ុន្តែគាត់ហាក់ដូចជានៅប្រកាន់ចំហដដែលនេះគាត់ថាអានេះវាជារឿងរបស់គាត់ទេគាត់មិនបាននិយាយឲ្យអ្នកណាដឹងទេប៉ុន្តែថ្ងៃដែលបោះឆ្នោតវាជាថ្ងៃមួយសំខាន់របស់គាត់អានេះបើមិនជាមានការបោះឆ្នោតដោយយុត្តិធម៌និងដោយសេរីនោះបាទបាទងារពីការបោះឆ្នោតវិញប្រសិនបើមានការរំលាយគណៈបកសង្គ្រោះជាតិមែនតើគណៈបកសង្គ្រោះជាតិនឹងមន្ត្រីជាន់ខ្ពស់គណៈបកសង្គ្រោះជាតិនឹងគួរប្រាប់អ្នកគ្រប់គ្រងរបស់ខ្លួនថាឲ្យទៅបោះឆ្នោតឲ្យគណៈបកនេះគណៈបកនោះដែលមានស្រាប់ដែលគេអត់ទាន់រំលាយទេឧទាហរណ៍គណៈបកភ្លើងទៀនដែលជាអតីតគណៈបកសំរងស៊ីឬមួយក៏គណៈបកសិទ្ធិមនុស្សឬមួយក៏គណៈបកណាមួយទៀតតើវិធានការដែលប្រាប់អ្នកគ្រប់គ្រងឲ្យទៅគ្រប់គ្រងគណៈបកនេះឬគណៈបកនោះនឹងល្អទេឬមួយក៏មិនចូលរួមការបោះឆ្នោតតែម្ដងនៅពេលដែលគណៈបកនឹងរំលាយហើយមិនមាត់មិនកអីតែម្ដងសុកចិត្តឲ្យរំលាយទៅហើយដើម្បីឈរមើលពីចម្ងាយហើយនាំគ្នាចោតវិញថាការបោះឆ្នោតនេះមិនត្រឹមត្រូវនិងមិនយុត្តិធម៌ដោយមិនមានការចូលរួមពីគណៈបកដែលមានកលោស្មើគ្នាលោកបណ្ឌិតរឿងសំខាន់មួយគឺខ្ញុំអត់ទាន់បានដឹងច្បាស់ថាតើយុទ្ធសាស្ត្រផ្ទាល់ខ្លួនរបស់គណៈបកសង្គ្រោះជាតិនឹងបែបណានោះអានេះជារឿងមួយដែល
ខ្ញុំមានការព្រួយបារម្ភមកដល់ពេលនេះយើងហាក់ដូចជាមិនទាន់ឃើញអ្នកដឹកនាំសង្គ្រោះជាតិនៅជុំគ្នាហើយទៅជែកគ្នាថាតើបើសិនជាគេរំលាយគណៈបកសង្គ្រោះជាតិនឹងគាត់នឹងដើរចេញទៅច្រកណាវិញនឹងគឺខ្ញុំមិនបានឃើញហើយបើតាមខ្ញុំចាំពួកក្រុមអ្នកវិភាគនឹងបានឲ្យតម្រុយនៃការគ្រោះថ្នាក់ដែលនឹងចូលមកដល់នៃការរំលាយសង្គ្រោះជាតិនឹងវាប្រហែលគួងមួយឆ្នាំកន្លះហើយបាទប៉ុន្តែមកដល់ពេលនេះខ្ញុំចាំដែរលោកបណ្ឌិតថាអាចនឹងមានព្យុះបោកបក់ទៅលើគណៈបកសង្គ្រោះជាតិបាទបាទហើយប៉ុន្តែមកដល់ពេលនេះយើងអត់ទាន់ដឹងថាតើសង្គ្រោះជាតិនឹងមានយុទ្ធសាស្ត្រយ៉ាងណាទេដែលថាតើនឹងត្រូវរំលាយហើយនឹងត្រូវចូលទៅរកគណៈបក២តូចៗបើសិនជាមានផែនការបែបនោះមែនខ្ញុំគិតថាមិនគួរលាក់ទេគួរតែប្រាប់ពលរដ្ឋពីឥឡូវទៅហើយទៅថាបើសិនជារំលាយគឺនឹងមានគណៈបក២ទៀតដែលត្រូវបង្កើតឡើងដើម្បីទស្សនៈរបស់លោកបណ្ឌិតវិញគួរតែប្រកាសថានឹងឲ្យអ្នកគាំទ្រខ្លួនចូលទៅគណៈបកណាបោះឆ្នោតឲ្យគណៈបកណានឹងដែរទេឬមួយក៏គួរតែឈរនៅស្ងៀមហើយកុំមាត់កុំកអីទាំងអស់ទុកឲ្យការបោះឆ្នោតដោយមិនមានការចូលរួមហើយចាប់ផ្ដើមហើយចាំស្រែកវិញថាការបោះឆ្នោតនឹងមិនមានកលោស្មើគ្នាពីអ្នកចូលប្រកួតប្រជែងលើសាយមានជាដើមបាទខ្ញុំមិនហ៊ានថាផ្លូវណាមួយដែលប្រសើរជាងណាមួយទេក៏ប៉ុន្តែការធ្វើពហិការដើរចេញតែម្ដងហើយមិនចូលរួមការបោះឆ្នោតនេះវានឹងអាចមានចោទជាសំណួរនៅពេលដែលការបោះឆ្នោតនៅថ្ងៃខាងមុខនឹងថាតើវាមានភាពស្របច្បាប់ប៉ុណ្ណានោះអានេះជាការកាត់ក្តីរបស់មតិអន្តរជាតិទេបាទក៏ប៉ុន្តែបើសិនជាគណៈបក្សប្រជាជាតិបំបែកខ្លួនឲ្យទៅជាគណៈបក្សភ្លើងទៀនហើយនឹងគណៈបក្សសិទ្ធិមនុស្សនោះហើយប្រកាសឲ្យពលរដ្ឋទៅបោះនោះគឺយើងមានការព្រួយបារម្ភថាតើពលរដ្ឋនឹងបានទៅបោះឆ្នោតគ្រប់គ្រងគណៈបកទាំងពីរនឹងស្រុះគ្នាយ៉ាងណានោះហើយបើសិនជាគណៈបកទាំងពីរនឹងមានសម្លេងច្រើនថាថ្ងៃក្រោយនឹងត្រូវរួមធ្វើការជាមួយគ្នាយ៉ាងម៉េចបើសិនជាផ្លូវច្បាប់ការពារមិនឲ្យគណៈបកទាំងពីរនឹងចងជាសម្ព័ន្ធភាពគ្នាបានឡើងវិញនោះបាទនេះជារឿងហើយរឿងដែលសំខាន់បំផុតថាទៅឲ្យបោះឲ្យអ្នកណាឬមិនបោះឲ្យអ្នកណានោះវាជាកតបកិច្ចមួយដែលសង្គ្រោះជាតិមិនមែនរងចាំរហូតដល់ថ្ងៃដែលគេរំលាយហើយបានចាប់ផ្ដើមគិតទេគឺត្រូវគិតពីឥឡូវទៅហើយធ្វើម៉េចឲ្យពលរដ្ឋអ្នកគ្រប់គ្រងគណៈបកសង្គ្រោះជាតិបានយល់ទាំងអស់គ្នាហើយមានសង្ឃឹមជាមួយសង្គ្រោះជាតិនេះគឺសង្គ្រោះជាតិត្រូវតែមានផែនការឲ្យច្បាស់ពីឥឡូវទៅហើយថាតើខ្លួននឹងធ្វើពហិការដកចេញមិនចូលតែម្ដងឬខ្លួននឹងត្រូវបំបីខ្លួនទៅជាពីរដើម្បីឲ្យពលរដ្ឋនឹងបានដឹងហើយបើសិនជានៅក្នុងលក្ខខណ្ឌដែលសង្គ្រោះជាតិនឹងត្រូវដកចេញទាំងស្រុងតើសង្គ្រោះជាតិត្រូវផ្សព្វផ្សាយប្រាប់អ្នកគ្រប់គ្រងរបស់ខ្លួននឹងយ៉ាងម៉េចពីឥឡូវទៅហើយតើបើសិនជាសង្គ្រោះជាតិនៅតែមានគម្រោងបំបីគ្នាទៅជាពីរនោះតើត្រូវប្រាប់ទៅអ្នកគ្រប់គ្រងយ៉ាងម៉េចដើម្បីឲ្យកម្លាំងដែលកំពុងគ្រប់គ្រងនឹងមិនមានការបែកបាក់គ្នាទៅណាហើយគេក៏អាចដឹងបានថាតើថ្ងៃមុខច្រកណាដែលជាច្រកសង្គ្រោះជាតិត្រូវដើរហើយនឹងអាចទទួលការគ្រប់គ្រងពីអ្នកដែលកំពុងគ្រប់គ្រងជាង3លានអ្នកប៉ុន្តែនៅដល់ពេលនេះខ្ញុំហាក់ដូចជាមិនទាន់ឃើញអ្នកដឹកនាំសង្គ្រោះជាតិនឹងមានពេលបាត់ទីហើយអង្គុយជុំគ្នាដើម្បីទៅជែកនៅឡើយលើកលែងតែគេទៅជែកនៅកន្លែងណាដែលគឺមិនបានសបស្រាយជាសាធារណៈប៉ុន្តែជាមតិរបស់ខ្ញុំទស្សនៈរបស់ខ្ញុំសង្គ្រោះជាតិតែមានចំហឲ្យច្បាស់ថាតើបើផ្លូវកត្រូវធ្វើម៉េចហើយបើផ្លូវខាងខនេះត្រូវធ្វើម៉េចបាទនេះជាប្រភេទរបស់ខ្ញុំបាទអរគុណឥឡូវនេះពីប្រទេសកូរ៉េអ្នកស្ដាប់ម្នាក់ឈ្មោះវិជ្រាមានសំណួរបាទសូមអញ្ជើញវិជ្រាវិជ្រាបាទអ
លោបាទបាទវិចារាមិនវិចារាបាទយើងមានបញ្ហាបច្ចេកទេសបាទដោយវិចារាពីកូរ៉េមិនមានសំណួរសូមវិចារាព្យាយាមបន្តទៅទៀតហើយអរគុណដែលបានខំតាមដានស្ដាប់ពីប្រទេសកូរ៉េឆ្លៀតឱកាសនេះខ្ញុំក៏សូមអរគុណពលករទាំងអស់នៅប្រទេសកូរ៉េនៅពេលដែលខ្ញុំបានចុះទៅយកព័ត៌មានអំពីបាតកម្មរបស់ពលករនៅកូរ៉េកាលពីថ្ងៃទី1តុលានេះពួកគាត់មានការស្វាគមន៍មានការយកចិត្តទុកដាក់ហើយនឹងរាប់អានខ្ញុំសម្បើមណាស់ខ្ញុំបាទមិនមានឱកាសគ្រប់គ្រាន់ដើម្បីបានអរគុណដល់ពលករទាំងអស់នៅវិញពីព្រោះថាខ្ញុំបញ្ញាប់ចេញមករៀបចំធ្វើព័ត៌មានដើម្បីផ្សាយក៏ប៉ុន្តែយ៉ាងណាក៏ដោយចុះបដិសន្តារកិច្ចរបស់ពលករពីប្រទេសកូរ៉េទាំងអស់នេះធ្វើឲ្យខ្ញុំរំភើបណាស់ហើយសូមអរគុណជាថ្មីម្ដងទៀតបាទលោកបណ្ឌិតមាសនេះខ្ញុំអរគុណលោកដែលបានចូលរួមក្នុងកម្មវិធីផ្សាយរបស់យើងនាវេលានេះហើយខ្ញុំបាទអស់សំណួរតែត្រឹមនេះហើយសូមអរគុណលោកបណ្ឌិតមាសនេះហើយសូមលាតែប៉ុណ្នេះបាទបាទសូមជម្រាបលាបាទបាទលោកនាយកជាទីមេត្រីលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានប្រដូចស្ថានភាពប្រទេសភូមានិងអេស៊ីបទៅនឹងរឿងសន្យាជួលរបស់អ្នកនយោបាយនៅកម្ពុជាថ្លែងក្នុងពិធីចែកសញ្ញាបត្រនៅកោះពេជ្រនៅថ្ងៃទី9ខែតុលានេះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនឌឺដងឲ្យអ្នកនយោបាយស្រុកខ្មែរដែលលោកហៅថាឆក់កណ្ដៀតនិងប្រដូចការសន្យាអ្វីមួយនៅមុនពេលជាប់ឆ្នោតទៅនឹងការធ្វើមិនបានដូចនៅក្នុងប្រទេសភូមានិងនៅអេស៊ីបប្រទេសខ្លះអ្នកនយោបាយអនុវត្តជ្រុលសន្យាជ្រុលទីចុងបំផុតឥឡូវដល់ពេលឡើងគ្រប់គ្រងអំណាចគឺបានបញ្ជាក់ថាធ្វើមិនកើតប្រទេសខ្លះសន្យាថានឹងបញ្ឈប់ការរើសអើងចំពោះជនជាតិភាគតិចប៉ុន្តែឥឡូវនេះគឺប្រទេសនោះកំពុងតែញោមញីទៅដល់ចំនួនលើបញ្ហាជនជាតិភាគតិចបាត់ជំបាញ់ដែលបានកើតមានរយៈពេលកន្លងទៅក៏ត្រូវបានបាញ់ជ្រៀតឡើងនៅអឺរ៉ុបប្រទេសក្រិកដើម្បីទៅការឆ្នះឆ្នោតអាឡិចស៊ីប្រាបានសន្យាថាបើសិនជាខ្លួនឈ្នះខ្លួននឹងបញ្ជប់ការយកពួននៃទាំងអស់អាពេលហ្នឹងយើងកំពុងនៅដាវោសូមចាត់ដល់ឲ្យចាំយើងកំពុងតែនៅដាវោហើយគាត់នឹងចាក់ចេញគាត់ថាលែងស្ដាប់ពួករបស់គាត់មកដកខ្លួនចេញហើយគាត់បថយពួនដល់ទៅពេលមានអីឥឡូវគាត់យកពួនយកអាខ្ទេចកាត់ប្រាក់ខែឲ្យតម្លើងពួនទៀតកាត់ប្រាក់ខែតម្លើងពួនហើយបញ្ឈប់ការងារហើយមិនបញ្ឈប់ឯណាទៅបញ្ឈប់ទូទោះជាតិមុនគេបាទទោះបីជាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនដាស់តឿនឲ្យអ្នកនយោបាយបដិទ័យកុំសន្យាជ្រុលក៏ដោយក៏រូបលោកធ្លាប់សន្យាថានឹងកាត់ករបស់លោកបើលោកបញ្ឈប់ការកាត់បំផ្លាញព្រៃឈើមិនបានក្រោយការសន្យានេះអង្គការអន្តរជាតិមួយបានរកឃើញថាការកាត់បំផ្លាញព្រៃនៅប្រទេសកម្ពុជាបានកើនឡើងយ៉ាងគគ្រឹកគគ្រេងអ្នកវិភាគមើលឃើញថាប្រទេសកម្ពុជាក្រោមការដឹកនាំរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនមិនដែលបានបំពេញអ្វីទៅតាមការសន្យាក្នុងការធ្វើឲ្យប្រទេសកម្ពុជាមានប្រជាធិបតេយ្យនិងសេរីពហុបកនោះឡើយដោយសាររដ្ឋាភិបាលបានបង្ក្រាបសម្លេងបកប្រឆាំងបណ្ដាញផ្សព្វផ្សាយឯករាជ្យនិងអង្គការសង្គមស៊ីវិលយ៉ាងដំណំ
បាទលោកនាងពេលនេះកំពុងទស្សនាទូរទស្សន៍អាស៊ីសេរីផ្សាយចេញពីរដ្ឋធានី Washington នៃសហរដ្ឋអាមេរិកអ្នកការពារសិទ្ធិមនុស្ស5រូបដែលអង្គការអន្តរជាតិធំធំទាំងនោះវាយតម្លៃក្នុងការប្រគល់ពានរង្វាន់ Martin Elnol មានលោកជីសុកសានលោកណៃវងដាលោកនីសុខាលោកអ្នកស្រីលឹមមនីនិងមន្ត្រីគរជបគឺលោកនីចារ្យាពានរង្វាន់នេះនឹងត្រូវប្រគល់ជូនក្រុមអ្នកការពារសិទ្ធិមនុស្សនិងមន្ត្រីគរជបគឺលោកនីចារ្យានៅទីក្រុងជេណាវប្រទេសស្វីសនៅថ្ងៃទី10ដុល្លារស្អែកនេះក្រុមអង្គការសង្គមស៊ីវិលមិនបានទៅទទួលដោយផ្ទាល់នោះទេគឺតំណាងដែលមានកូនស្រីរបស់លោកជីសុកសាននិងកូនស្រីរបស់អ្នកស្រីលឹមមនីទៅទទួលជំនួសនៅទីក្រុងជេណាវប្រទេសស្វីសអ្នកការពារសិទ្ធិមនុស្សទាំង4នាក់និងមន្ត្រីគរជបម្នាក់ត្រូវបានជាប់ពន្ធនាគាររយៈពេល427ថ្ងៃក្រោយពេលដែលស្ថាប័នប្រឆាំងអំពើពុករលួយរបស់រដ្ឋាភិបាលបានចោទប្រកាន់ថាក្រុមអ្នកទាំង5បានសូកប៉ាន់សាក់សីឈ្មោះខុមចន្ទរាទីដែលល្បីថាជាស្រីកំណានរបស់លោកកឹមសុខាប្រធានគណៈបកប្រឆាំងបាទលោកនាងជាទីមេត្រីប្អូនប្រុសបង្កើតលោកបណ្ឌិតកែមលីអះអាងនៅថ្ងៃទី9តុលានេះថាលោកជឿទុកចិត្តលើអតីតគណៈកម្មាធិការរៀបចំបុណ្យសពបងប្រុសរបស់លោកថាមិនបានកឹបកេងលុយកាក់ពីការជួលបុណ្យទេលោកកែមរិទ្ធិសិទ្ធិបញ្ជាក់ថាលោកក៏មិនគ្រប់គ្រងចំពោះការប្តឹងរបស់លោកពេជ្រស្រស់ប្រធានគណៈបកយុវជនកម្ពុជាប្តឹងអតីតគណៈកម្មាធិការរៀបចំបុណ្យសពទៅតុលាការទេហើយលោកក៏ជាសមាជិកគណៈកម្មការនេះមួយរូបដែររីឯភរិយារបស់លោកបណ្ឌិតកែមលីគឺអ្នកស្រីប៊ូរចនាវិញក៏បានជំទាស់ចំពោះការប្តឹងនេះដែរក៏ប៉ុន្តែអ្វីដែលសំខាន់នោះអ្នកស្រីទាមទារឲ្យតុលាការនិងរដ្ឋាភិបាលជួយរកឃាតករពិតបាញ់សម្លាប់លោកបណ្ឌិតកែមលីកាលពីថ្ងៃទី10ខែកក្កដាឆ្នាំ2016នោះវិញប្រសើរជាងការប្រកាសជំហររបស់ក្រុមគ្រួសារលោកបណ្ឌិតកែមលីមិនគាំទ្រការប្តឹងអតីតក្រុមគណៈកម្មាធិការរៀបចំបុណ្យសពលោកបណ្ឌិតកែមលីនេះត្រូវនៅស្របពេលដែលលោកប៉ាងួនទៀងនិងលោកមឿនដុល្លារដែលជាអតីតសមាជិកគណៈកម្មាធិការរៀបចំបុណ្យសពបានដាក់ពាក្យពន្យារពេលទៅឆ្លើយបំភ្លឺនៅសាលាដំបងរាជធានីភ្នំពេញតាមពាក្យបណ្ដឹងរបស់លោកពេជ្រស្រស់នៅថ្ងៃទី9តុលានេះចំណែកព្រះអង្គបុត្របន្ទិញវិញដែលជាប់បណ្ដឹងក្នុងសំណុំរឿងនេះដែរក៏នឹងត្រូវតុលាការហៅចូលបំភ្លឺនៅថ្ងៃទី11ខែតុលាក៏ប៉ុន្តែព្រះអង្គធ្លាប់បញ្ជាក់ជំហររបស់ព្រះអង្គថាព្រះអង្គនឹងមិនទៅបំភ្លឺតាមការកោះហៅនេះទេដោយព្រះអង្គពន្យល់ថាមានតែធរៈសភាសង្ឃទេដែលអាចជំនុំជម្រះរឿងប្តឹងប្តល់របស់ព្រះសង្ឃបានបានមន្ត្រីសង្គមស៊ីវិលនិងពលរដ្ឋរស់នៅស្រុកចន្ទ្រាខេត្តស្វាយរៀងអំពាវនាវរដ្ឋាភិបាលផ្អាកបោះដំរុយព្រំដែនសិនក្នុងអំឡុងពេលដែលកម្ពុជាកំពុងមានវិបត្តិនយោបាយកាលពីពេលថ្មីៗនេះអាជ្ញាធរកម្ពុជានិងវៀតណាមបានបោះដំរុយព្រំដែននៅស្រុកចន្ទ្រាយ៉ាងប្រញាប់ប្រញាល់សម្រាប់បានជាង20បង្គោលនិងបានរៀបរៀងមន្ត្រីបកប្រឆាំងព្រមទាំងពលរដ្ឋមិនអោយចូលរួមតាមដានពីការបោះដំរុយនោះទេដូច្នេះហើយពលរដ្ឋនិងមន្ត្រីបកប្រឆាំងនៅខេត្តស្វាយរៀងចាត់ទុកការបោះដំរុយព្រំដែននេះមិនមានតម្លាភាពនិងធ្វើឡើងដោយលាក់បាំងពលរដ្ឋនៅមន្ត្រីបកប្រឆាំងអះអាងថាការបោះដំរុយព្រំដែននោះបានធ្វើឲ្យចូលដីស្រែពលរដ្ឋច្រើនហិកតាព្រោះបង្គោលព្រំដែនចាស់គឺស្ថិតនៅឆ្ងាយពីបង្គោលព្រំដែនបច្ចុប្បន្នការរបូតដីខ្មែរចូលទៅវៀតណាមនេះអាជ្ញាធរកម្ពុជាហាក់ធ្វើមិនដឹងមិនឮបើទោះបីជាពលរដ្ឋខ្មែរប្តឹងរឿងក្តីហើយមកទល់ពេលនេះ
ដីខ្មែរជាង500ហិកតានៅតំបន់នោះបានហ៊ុំព័ទ្ធដោយផ្លូវក្រវ៉ាត់ព្រំដែនរបស់ប្រទេសវៀតណាមប្រធានអង្គការសម្ព័ន្ធគណនេយ្យកម្ពុជាលោកសនជ័យអះអាងថាការបោះដំរុយព្រំដែនចាំបាច់ត្រូវដោះស្រាយបញ្ហាជាមុនទោះបីជាស្ថានភាពនយោបាយកម្ពុជាមិនសូវល្អក្តីសំខាន់គឺការបោះដំរុយព្រំដែនជារឿងបច្ចេកទេសដែលទាមទារឲ្យអាជ្ញាធរមូលដ្ឋានរាយការណ៍ទៅថ្នាក់ជាតិពីផលប៉ះពាល់នានារបស់ពលរដ្ឋជាមុនសិនមុនបោះដំរុយព្រំដែនដើម្បីឲ្យមានវិធានការដោះស្រាយបាទរឿងដែលឡែកមួយទៀតមន្ត្រីគណៈបកសង្គ្រោះជាតិស្រុកសាឡាក្រៅខេត្តប៉ៃលិនចំនួន3នាក់បានដាក់ពាក្យសុំពន្យាចូលពន្លឺចូលបំភ្លឺតុលាការដីកាកោះហៅរបស់ព្រះរាជអាជ្ញារងនៃសាឡាដំបងខេត្តប៉ៃលិននោះទេមូលហេតុដែលពួកគាត់សុំពន្យាពេលចូលបំភ្លឺតុលាការដោយសារមេធាវីជាប់រវល់ផងនិងដោយសារពួកគាត់ជាប់បំពេញការងារធ្វើលិខិតស្នាមជូនពលរដ្ឋដើម្បីប្រើប្រាស់សម្រាប់ចូលទៅចុះឈ្មោះបោះឆ្នោតផងដែលកាកោះហៅលោកមាសកុលជំទប់ទី1ឃុំស្ទឹងកាច់លោកកៅប៊ុនថនក្រុមប្រឹក្សាឃុំស្ទឹងកាច់និងលោកច័ន្ទសិផាតសកម្មជនគណៈបកសង្គ្រោះជាតិឃុំស្ទឹងកាច់ស្រុកសាឡាក្រៅឲ្យចូលបំភ្លឺនៅតុលាការនៅថ្ងៃទី10ខែតុលានេះតាមបណ្ដឹងរបស់ប្រជាពលរដ្ឋចំនួន3នាក់ពីបាត់បរិហាគេប្រព្រឹត្តទៅនៅឃុំស្ទឹងកាច់ស្រុកសាឡាក្រៅអ្នកទាំង3ត្រូវកោះហៅដោយសារកាលពីមុនបោះឆ្នោតឃុំសង្កាត់កន្លងទៅពួកគាត់បានដាក់ពាក្យប្តឹងពលរដ្ឋទាំងនោះទៅគណៈកម្មាធិការរៀបចំការបោះឆ្នោតឃុំស្ទឹងកាច់ដើម្បីឲ្យលុបឈ្មោះចេញពីបញ្ជីបោះឆ្នោតដោយសង្ស័យថាពួកគេជាជនជាតិវៀតណាមរស់នៅក្នុងខេត្តប៉ៃលិនបាទលោកនៅនេះជាទីមេត្រីគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតគោចោបឲ្យដឹងថាពលរដ្ឋខ្មែរជាង 338,000 នាក់ស្មើនឹងជាង 20% បានទៅចុះឈ្មោះបោះឆ្នោតខណៈពលរដ្ឋចំនួនជាង 3,400 នាក់ត្រូវបានលុបឈ្មោះចេញពីបញ្ជីឆ្នោតឆ្នាំ2017និងពលរដ្ឋជាង 30,000 នាក់ត្រូវបានកែតម្រូវឈ្មោះក្នុងរយៈពេល38ថ្ងៃកន្លងមកនេះគូចបោឲ្យដឹងថាតាមការប៉ាន់ស្មានពលរដ្ឋខ្មែរដែលត្រូវទៅចុះឈ្មោះបោះឆ្នោតក្នុងបញ្ជីចុះឈ្មោះបោះឆ្នោតថ្មីឆ្នាំ2017មានចំនួនជាង 1,600,000 នាក់គណៈប្រជាពលរដ្ឋខ្មែរដែលមានអាយុចាប់ពី18ឆ្នាំឡើងទៅត្រូវបានគេប៉ាន់ស្មានថាមានចំនួនជាង 9.8 លាននាក់ការចុះឈ្មោះបោះឆ្នោតសកលត្រូវបិទបញ្ចប់នៅថ្ងៃទី9ខែវិច្ឆិកាឆ្នាំ2017លោកអ្នកនាងជាទីមេត្រីតើលោកអ្នកនាងបានចុះឈ្មោះបោះឆ្នោតឬនៅបាននៅទេសូមអញ្ជើញទៅចុះឈ្មោះចាប់ពីថ្ងៃទី1ខែកញ្ញាដល់ថ្ងៃទី9ខែវិច្ឆិកាឆ្នាំ2017ឯកសារដែលលោកអ្នកនាងអាចយកទៅចុះឈ្មោះបោះឆ្នោតបានរួមមានអត្តសញ្ញាណប័ណ្ណសញ្ជាតិខ្មែរឬឯកសារបញ្ជាក់អត្តសញ្ញាណបម្រើឲ្យការចុះឈ្មោះបោះឆ្នោតសូមអរគុណអង្គការឃ្លាំមើលសេរីភាពពិភពលោកចាត់ទុកចំណាត់ការរបស់រដ្ឋាភិបាលកម្ពុជាក្នុងការរឹតបន្តឹងសិទ្ធិសេរីភាពសារព័ត៌មានអង្គការសង្គមស៊ីវិលនិងការធ្វើទុកបុកម្នេញគណៈបកប្រឆាំងថាជាការនាំប្រទេសកម្ពុជាឲ្យទទួលចំណាត់ថ្នាក់កាន់តែអាក្រក់ផ្នែកសេរីភាពបាទសូមអញ្ជើញលោកលេននាងទាំងណាបទសម្ភាសរបស់លោកមួងណារ៉េតជាមួយអ្នកស្រី Jennifer Dunham នាយកផ្នែកស្រាវជ្រាវរបស់អង្គការឃ្លាំមើលសេរីភាពពិភពលោកជុំវិញរឿងនេះដូចតទៅThe situation in Cambodia
is not really very promising បាទស្ថានភាពនយោបាយសិទ្ធិមនុស្សនិងប្រជាធិបតេយ្យនៅកម្ពុជាកាន់តែវិវត្តទៅរកភាពតានតឹងខ្លាំងនៅរយៈពេលចុងក្រោយនេះជាពិសេសសេរីភាពសារព័ត៌មាននិងក៏ត្រូវបានគេរឹតបន្តឹងដោយសារតែការបិទសារព័ត៌មាននិងវិទ្យុជាច្រើនតែអ្នកស្រីយល់ឃើញយ៉ាងដូចម្តេចដែរចំពោះការវិវត្តនៃស្ថានភាពបែបនេះ various countries of the world you may proceed we've been observing democracy យើងបានតាមដានស្ថានភាពសេរីភាពសារព័ត៌មាននៅកម្ពុជានិងនៅក្នុងតំបន់ក្បែរប្រទេសកម្ពុជាអស់រយៈពេល30ឆ្នាំមកហើយយើងមានការភ្ញាក់ផ្អើលខ្លាំងចំពោះការបង្ក្រាបប្រព័ន្ធឆបឆាយដែលមានលក្ខណៈសន្ធាប់ខ្លាំងនិងយ៉ាងប្រញាប់ប្រញាល់ការវាយប្រហារប្រព័ន្ធឆបឆាយធ្លាប់មានជាហូរហែដែរឲ្យទៅជិតដល់ពេលបោះឆ្នោតម្ដងម្ដងតែមិនធ្ងន់ធ្ងរដោយពេលនេះទេបើយើងប្រៀបធៀបកម្រិតសេរីភាពផ្នែកសារព័ត៌មានប្រទេសកម្ពុជាមានលក្ខណៈប្រំបើជាងប្រទេសវៀតណាមឡាវនិងចិនព្រោះកម្ពុជាអនុញ្ញាតឲ្យមានកាសែត The Cambodia Daily និងវិទ្យុអាស៊ីសេរីវិទ្យុសម្លេងសហរដ្ឋអាមេរិកនិងវិទ្យុឯករាជ្យផ្សេងទៀតប៉ុន្តែជាអកុសលការបង្ក្រាបថ្មីៗនេះធ្វើឲ្យកម្ពុជាធ្លាក់នៅក្នុងស្ថានភាពអាក្រក់ខាងផ្នែកសេរីភាពសារព័ត៌មានសេរីភាពនៃអង្គការសង្គមស៊ីវិលនិងសិទ្ធិសេរីភាពខាងជីវភាពនយោបាយជាងនៅបណ្ដាប្រទេសជិតខាង Well actually as you have indicated ការបោះឆ្នោតជាតិឆ្នាំ2018កាន់តែខិតជិតមកដល់ហើយតែអ្នកស្រីយល់ថាកម្ពុជាក៏ដូចជាពិភពលោកគួរធ្វើអ្វីខ្លះដើម្បីធានាឲ្យការបោះឆ្នោតនោះមានភាពសេរីត្រឹមត្រូវនិងយុត្តិធម៌ In 2018Well I think it's very important សហគមន៍អន្តរជាតិមានភារកិច្ចសំខាន់ណាស់ក្នុងការជួយទប់ស្កាត់កុំឲ្យការបង្ក្រាបបែបនេះបន្តកើតមានទៀតប៉ុន្តែបញ្ហាធំមួយគឺរដ្ឋបាលរបស់សហរដ្ឋអាមេរិកសប្ដាហ៍បានកាត់បន្ថយការយកចិត្តទុកដាក់ក្នុងការលើកស្ទួយប្រជាធិបតេយ្យជាការល្អដែលក្រសួងការបរទេសអាមេរិកចេញសេចក្តីថ្លែងការណ៍កោតទោសរដ្ឋាភិបាលកម្ពុជាចំពោះការបង្ក្រាបបែបនេះហើយឯកអគ្គរដ្ឋទូតសហរដ្ឋអាមេរិកប្រចាំនៅកម្ពុជាក៏បានកោតទោសទង្វើរបស់រដ្ឋាភិបាលកម្ពុជាដែរប៉ុន្តែការដែលរដ្ឋបាលរបស់ប្រធានាធិបតីអាមេរិក Donald Trump លែងសូវឲ្យតម្លៃដល់ការលើកដោយលទ្ធិប្រជាធិបតេយ្យនៅក្រៅប្រទេសជាពិសេសនៅប្រទេសអាស៊ីអាគ្នេយ៍បែបនេះវាជាការបើកឱកាសឲ្យការធ្វើទុកបុកម្នេញនេះកើតមានឡើងខ្ញុំសូមអំពាវនាវឲ្យរដ្ឋបាលសហរដ្ឋអាមេរិកបន្តយកចិត្តទុកដាក់ឡើងវិញលើតម្លៃប្រជាធិបតេយ្យនៅប្រទេសដូចជានៅកម្ពុជាដើម្បីឲ្យប្រជាពលរដ្ឋកម្ពុជាមានសិទ្ធិពេញលេញនិងអាចមានការបោះឆ្នោតមួយតាមបែបប្រជាធិបតេយ្យសេរីត្រឹមត្រូវនិងយុត្តិធម៌ដើម្បីប្រយោជន៍ស្ថិរភាពនយោបាយនិងការអភិវឌ្ឍសេដ្ឋកិច្ចក្នុងតំបន់ Like Cambodian government appears to be leaning toward ក្នុងស្ថានភាពដែលប្រទេសកម្ពុជាខិតខំតែគៀកទៅរកប្រទេសចិនដែលធ្វើឲ្យកម្ពុជាហ៊ានពឹងទ្រង់ដាក់សហរដ្ឋអាមេរិកនិងប្រទេសដទៃតើពិភពលោកអាចធ្វើអ្វីខ្លះដើម្បីយកចិត្តទុកដាក់ជួយស្ដារស្ថានភាពកម្ពុជាបច្ចុប្បន្នឲ្យល្អប្រសើរឡើងវិញ You mentioned about the UN but then you can proceed from there So I think there is space for សហគមន៍អន្តរជាតិនិងអង្គការសហប្រជាជាតិសុទ្ធតែអាចជួយកម្ពុជាក្នុងរឿងនេះបានប៉ុន្តែប្រទេសទាំងនេះមិនសូវមានឥទ្ធិពលខ្លាំងផ្នែកការទូតនិងហិរញ្ញវត្ថុដោយសហរដ្ឋអាមេរិកនោះទេក្នុងស្ថានភាពដែលប្រទេសកម្ពុជាងាកទៅចិនបែបនេះមានតែសហរដ្ឋអាមេរិកប៉ុណ្ណោះដែលអាចមានឥទ្ធិពលទប់ទល់នឹងចិនបាននិយាយរួមបើសហរដ្ឋអាមេរិកនៅតែមិនសូវយកចិត្តទុកដាក់ក្នុងការលើកស្ទួយប្រជាធិបតេយ្យនៅក្នុងតំបន់ដោយការពីគ្រាមុនអាចមានការលំបាកសហភាពអឺរ៉ុបនិងអង្គការសហប្រជាជាតិអាចព្យាយាមជួយអន្តរាគមន៍ប៉ុន្តែចាំបាច់ត្រូវតែមានអាមេរិកចូលរួមដែរទើបជោគជ័យ
behind the whole. All right. I will have only two more questions for you. ឥឡូវយើងងាកមកមើលចំណាត់ថ្នាក់សេរីភាពសារព័ត៌មាននៅកម្ពុជាវិញម្ដងតើកម្ពុជានឹងទទួលបានចំណាត់ថ្នាក់បែបណាទៅវិញបើផ្អែកទៅលើស្ថានភាពបច្ចុប្បន្ននេះហើយតើអង្គការឃ្លាំមើលសេរីភាពសារព័ត៌មានពិភពលោកអាចធ្វើអ្វីបានខ្លះដើម្បីជួយផ្នែកសេរីភាពសារព័ត៌មាននៅកម្ពុជា Freedom House can do to also help to step in. Well, I think we have our analysis of ក្នុងរបាយការណ៍របស់យើងកាលពីឆ្នាំ2016ប្រទេសកម្ពុជាគ្មានសេរីភាពសារព័ត៌មានប៉ុន្តែនៅតែក្រានបើជាងប្រទេសវៀតណាមឡាវនិងចិនតែបើមើលតាមស្ថានភាពបច្ចុប្បន្ននៃការបង្ក្រាបមកលើប្រព័ន្ធផ្សព្វផ្សាយអង្គការសង្គមស៊ីវិលនិងគណៈបកប្រឆាំងប្រទេសកម្ពុជានឹងទទួលបានចំណាត់ថ្នាក់អាក្រក់នៅឆ្នាំ2017មិនខុសពីប្រទេសចិននោះទេខាងរំលោភសិទ្ធិមនុស្សខ្ញុំមិនដឹងថារដ្ឋាភិបាលលោកហ៊ុនសែនចេះខ្វល់រឿងចំណាត់ថ្នាក់នេះដែរឬយ៉ាងណានោះទេប៉ុន្តែស្ថានភាពអាក្រក់នេះធ្វើឲ្យគណៈបកប្រឆាំងនិងក្រុមអ្នកការពារសិទ្ធិមនុស្សមានមូលដ្ឋានគ្រប់គ្រាន់ក្នុងការរិះគន់អំពីការរឹតបន្តឹងសិទ្ធិសេរីភាពនិងការរំលោភសិទ្ធិមនុស្សនៅកម្ពុជាចំពោះអ្វីដែលអង្គការយើងខ្ញុំធ្វើបានគឺយើងបន្តជួយសកម្មជនដែលមកពីប្រទេសកម្ពុជាដើម្បីឲ្យពួកគាត់បានជួបពិភាក្សាជាមួយមន្ត្រីអាមេរិកដូចជាសមាជិករដ្ឋសភាធ្វើយ៉ាងណាឲ្យសម្លេងរបស់ពួកគាត់ឮដល់មន្ត្រីទាំងនោះការបន្តជួយសកម្មជនក្នុងស្ថានភាពដែលរដ្ឋាភិបាលកំពុងបង្ក្រាបអង្គការសង្គមស៊ីវិលនិងប្រព័ន្ធផ្សព្វផ្សាយឯករាជ្យបែបនេះពិតជាមានសារៈសំខាន់ That's what we would do.Right, so the last question is about how ការជួយដល់សកម្មជនខ្មែរដែលតស៊ូដើម្បីទាមទារសិទ្ធិសេរីភាពនិងដើម្បីឲ្យមានការផ្លាស់ប្ដូរវិជ្ជមាននៅកម្ពុជាបែបនេះអ្នកស្រីមិនខ្លាចរងការចាត់បង្កាន់ពីរដ្ឋាភិបាលកម្ពុជាថាជាអ្នកលូកដៃចូលនៅក្នុងកិច្ចការផ្ទៃក្នុងរបស់កម្ពុជាទេអី Will influence the change? Well, I don't think that we would beអ្វីដែលយើងជួយសកម្មជនខ្មែរទាំងនេះគឺគ្មានអ្វីជាការជ្រៀតជ្រែកកិច្ចការផ្ទៃក្នុងរបស់រដ្ឋាភិបាលកម្ពុជានោះទេការជួយផ្តល់ជាដំបូន្មានជំនួយផ្នែកបច្ចេកទេសនិងយុទ្ធសាស្ត្រដើម្បីឲ្យពួកគាត់អាចមានលទ្ធភាពសម្រាប់ជោគវាសនាខ្លួននិងប្រទេសរបស់ពួកគាត់ដោយខ្លួនឯងបានម្យ៉ាងទៀតអង្គការយើងខ្ញុំមិនផ្តល់ជាជំនួយហិរញ្ញវត្ថុដល់សកម្មជនទាំងនោះទេយើងខ្ញុំក៏ជួយផ្នែកប្រព័ន្ធផ្សព្វផ្សាយសង្គមដល់ពួកគាត់ផងដែរGovernment or country. Remember that Kem Sokha, the president លោកកឹមសុខាប្រធានគណៈបក្សសង្គ្រោះជាតិនឹងត្រូវបានគេចាប់ខ្លួនហើយចាប់ប្រកាន់ពីបទក្បត់ជាតិនិងសំគំនិតជាមួយបរទេសនៅក្នុងការផ្ដួលគណៈបក្សកាន់អំណាចសប្ដាហ៍តាមរយៈការបោះឆ្នោតតើអ្នកស្រីនៅតែយល់ថាអ្វីដែលអ្នកស្រីកំពុងតែធ្វើនេះមិនជាប់ពាក់ព័ន្ធទៅនឹងការសំគំនិតធ្វើឲ្យមានការផ្លាស់ប្ដូររបបដឹកនាំសប្ដាហ៍នេះដែរឬទេ The implicated like what Hun Sen is doing to Kem Sokha and the USSo I you know anything that we would do would just be on an ad hoc basis អង្គការរបស់យើងខ្ញុំផ្ដល់ជាដំបូន្មានទៅដល់សកម្មជនខ្មែរជាទូទៅការផ្ដល់ជាការប្រឹក្សាយោបល់ផ្នែកយុទ្ធសាស្ត្រក្នុងការផ្លាស់ប្ដូរជីវិតជំនាញតាមរយៈការរៀបចំឲ្យមានដំណើរការបោះឆ្នោតដោយស្ដីត្រឹមត្រូវនិងយុត្តិធម៌គឺជារឿងស្របច្បាប់និងគ្មានអ្វីខុសឆ្គងតទៅសោះស្ថាប័នលើកស្ទួយប្រជាធិបតេយ្យណាក៏គេធ្វើដូច្នេះដែរមិនថាជួយអ្នកនៅស្រុកខ្មែរឬទីណានោះទេសកម្មភាពបែបនេះមិនមែនជាទង្វើប្រឆាំងរដ្ឋាភិបាលនោះឡើយ subversive or anythingin that vein, I think it's just a universal principle. Thank you very much, Jennifer, for your time, and I really, really appreciate it. Thank you. Thank you very much. It was great to talk to you. Me too. It's my pleasure. Have a great evening.
បាទលោកអ្នកនាងទើបតែបានទស្សនាបទសម្ភាសន៍របស់លោកបួងណារ៉េតជាមួយតំណាងអង្គការឃ្លាំមើលសេរីភាពពិភពលោកអ្នកស្រី Jennifer Dunham អំពីស្ថានភាពអាក្រក់នៃសេរីភាពនៅកម្ពុជាដោយសារតែមានការបង្ក្រាបនិងលើវិស័យសារព័ត៌មានឯករាជ្យអង្គការសង្គមស៊ីវិលនិងបកប្រឆាំងក៏ប៉ុន្តែអ្នកនាំពាក្យក្រសួងព័ត៌មានលោកអុកកឹមសេងច្រានចោលការលើកឡើងបែបនេះដោយចាត់ទុកថាអ្នកស្រី Jennifer Dunham គ្មានអ្វីថ្មីយកមកនិយាយអំពីកម្ពុជាទេគឺថ្មីតែថ្ងៃខែតែប៉ុណ្ណោះលោកអុកកឹមសេងប្រាប់សារព័ត៌មានដើម7នៅថ្ងៃទី10ខែតុលានេះដោយចោទអ្នកសារព័ត៌មានដែលថាពិបាកធ្វើការក្នុងវិស័យព័ត៌មាននៅកម្ពុជាគឺមានតែអ្នកដែលជុលដៃជាមួយក្រុមរៀបចំផែនការផ្ដួលរំលំរដ្ឋាភិបាលតែប៉ុណ្ណោះបាទជាទម្លាប់មន្ត្រីរដ្ឋាភិបាលតែងច្រានចោលរបាយការណ៍របស់អង្គការអន្តរជាតិដែលរិះគន់រដ្ឋាភិបាលអំពីបញ្ហារំលោភសិទ្ធិមនុស្សការរឹតបន្តឹងសេរីភាពសារព័ត៌មាននិងការធ្វើទុកបុកម្នេញបកប្រឆាំងបាទលោកអ្នកនាងជាទីមេត្រីនៅថ្ងៃស្អែកនេះខ្ញុំបាទនឹងមានបទសម្ភាសន៍មួយជាមួយនឹងលោកប៉ាងួនទៀងដែលជាប្រធានវិទ្យុ VOD វិទ្យុសំឡេងប្រជាធិបតេយ្យលោកអ្នកនាងអាចចូលរួមក្នុងកម្មវិធីរបស់យើងដោយហៅដោយប្រាប់លេខទូរស័ព្ទរបស់លោកអ្នកនាងនៅក្នុងខ្ទង់ផ្ដល់ comment នៅក្នុងការផ្សាយផ្ទាល់របស់យើងទាំងវិទ្យុនិងទាំងទូរទស្សន៍ក្រុមការងាររបស់យើងនឹងកត់ត្រាលេខរបស់លោកអ្នកនាងហើយហៅភ្ជាប់លោកអ្នកនាងដើម្បីចូលរួមក្នុងកម្មវិធីផ្សាយរបស់យើងបានបាទស្អែកនេះវាគ្មិនកិត្តិយសរបស់យើងខ្ញុំបាទសូមជម្រាបដងទៀតគឺលោកប៉ាងួនទៀងដែលជាប្រធានវិទ្យុ VOD វិទ្យុសំឡេងប្រជាធិបតេយ្យបាទលោកនាងកញ្ញាទើបតែបានទស្សនាទូរទស្សន៍អាស៊ីសេរីផ្សាយចេញពីរដ្ឋធានី Washington នៃសហរដ្ឋអាមេរិកខ្ញុំបាទជួនចាត់បុតព្រមទាំងក្រុមការងារទាំងអស់នៃទូរទស្សន៍និងវិទ្យុអាស៊ីសេរីសូមជូនពរលោកនាងកញ្ញានិងក្រុមគ្រួសារទាំងអស់ឲ្យជួបប្រកបតែនឹងសេចក្តីសុខគ្រប់ប្រការខ្ញុំបាទសូមអរគុណនិងសូមជម្រាបលារីត្រីសុខស代